កលេងមកខ្ញុំយកមកខ្ញុំនេះបងអាចឲ្យខ្ញុំណែនាំថាខ្ញុំមកបាត់ចោលណាខ្ញុំនឹងមកលេងខ្ញុំថតអាចូលទៅទេអីខ្ញុំនឹងមកតែខ្ញុំថតរបស់ឯងបាទគេនឹងបាត់បាក់ប្រែបាត់អឺបានឲ្យលេងទៀតដោយឡានថ្មីបាត់ដោយឡានថ្មីវិញដោយមិនបាទអាហេបងបាទគុំទីហើយដោយដោយមិនដោយមកមកដោយមកលឿនបាញ់ទីប្រូទី